ថ្ងៃនេះគឺខ្ញុំមានបេនបាទបេនតុលកាមបាទចូលមកបានប៉ុណ្នេះបេនចូលមកបាន10គ្រាប់ដោយសារយើងរកកំងអត់ចង់បានបងប្អូនព្រោះដាក់ម៉ត់ដាក់ម៉ត់ដាក់ម៉ត់អាវ៉ាន់គឺលក់មួយថ្ងៃពីរថ្ងៃគឺអស់ហើយអញ្ចឹងបងប្អូនឃើញវីដេអូនេះchat មកពពមកគាត់ថាខ្ញុំមានកំងមកបន្តរហូតគាត់ថាបន្តិចអស់បន្តិចអស់អញ្ចឹងណាហើយសម្រាប់មួយឈុតគឺមានបែបនេះបាទនេះមួយឈុតរបស់វា ជើងបវលបេនកបេនបេនហើយនឹង air អានេះឈុតនេះគឺវាត្រាក់ប្រើត្រូវតែម្ដងអេហ្មងសម្រាប់ air នេះគឺម៉ាស៊ីន60អីប្រើបានព្រោះខ្ញុំដាក់នឹងម៉ូតូខ្ញុំ Piston 60គឺវារត់បានវាអត់ស្ទះខ្យល់ស្ទះអីទេហើយគុណភាពវាអេមអានេះ NK KN អញ្ចឹង NK បាទ NK ហើយសម្រាប់តុលកាមបាទគឺខ្ញុំមានច្រើនហើយសម្រាប់អីវ៉ាន់ទាំងអស់នេះបើបងប្អូនយកច្រើនគឺយើងគិតតម្លៃដុំឲ្យយករីលក់តម្លៃធម្មតាតុលកាមនេះយកកាន់តែច្រើនតម្លៃកាន់តែធូរបាទមានច្រើនមែនតើបងប្អូនមានតម្រូវការរុះរាន់ឡើងបាទប៉ុណ្ណេះចោះសំអស់។